កាមេរ៉ា Canon កូនកាត់ទី3អាចថតវីដេអូបានដល់ 8K និងរូបភាពដល់45មេហ្គាភិចសែល។កាណុងជាក្រុមហ៊ុនដ៏ល្បីខាងវិស័យបច្ចេកវិទ្យានៃម៉ាស៊ីនថតរូបហើយថ្មីថ្មីនេះក្រុមហ៊ុនទៅបានបញ្ចេញនូវកាមេរ៉ាត្រកូល EOS R ថ្មីនោះគឺ Canon EOS R5C ដែលជាកាមេរ៉ាកូនកាត់មានសមត្ថភាពអាចថតទាំងវីដេអូនិងរូបភាពកម្រិតខ្ពស់។ កាមេរ៉ា Sony a5C នេះផលិតឡើងមកដើម្បីប្រឡូកចូលទៅក្នុងទីផ្សារនៃអ្នក content creator, YouTuber ឬអ្នកផលិតកុនຂ្នាតតូចជាដើម។ហើយចំណុចសំខាន់តែមួយគុណដែលជំរុញលើផ្នែកល្អរបស់កាមេរ៉ាមួយនេះគឺជាមុខងារ Hybrid ដែលវាអាចធ្វើបានល្អទាំងរូបភាពនិងវីដេអូហើយមានទំហំតូច។និយាយពីសមត្ថភាពរបស់វាកាមេរ៉ានេះអាចថតវីដេអូបានដល់កម្រិត 8K Cinematic Full Frame លឿន60 frame a second ប្រសិនបើប្រើប្រព័ន្ធភ្លើងពី ខាងក្រៅហើយបើប្រើថ្មជាប់ទួកាមេរ៉ាវាអាចថតបានត្រឹម 8K 30 frame បើនិយាយពី 4K វាអាចថតក្នុងល្បឿន120 frame ងាយស្រួលនៅក្នុងការផលិតវីដេអូបែប slow motion ចំណែកឯរូបភាពវិញវាអាចថតបាននៅក្នុងទំហំ45មេហ្គាភិចសែលអាចថតរូបសម្ឡឹកបាន20ហ្វ្រេមជាមួយនូវគុណភាពរូបភាពច្បាស់មានកម្រិត noise តិចតួចជាមួយនឹង dynamic range ដែលអស្ចារ្យក៏នៅមិនទាន់បានបញ្បើពីដំណ ্লাই នៃម៉ាស៊ីនថតដែលរួមបញ្ចូលគ្នារវាងរូបភាព45មេហ្គាភិចសែលនិងវីដេអូកម្រិត 8K មួយនេះនៅឡើយទេទន្ទឹមនឹងនោះការប្រតិឆ័តនៃការជិញ្លក់ក៏มันមានបញ្ហាដែរប៉ុន្តែយើងអាចរំពឹងថាវានឹងចេញនៅលើទីផ្សារនាដើមឆ្នាំនេះហើយ